សម្រាប់ការជ្រើសរើសគឺមានដូចជាលេការពារកម្ដៅថ្ងៃហ្វូមលាងមុខប្រាស់បានទាំងបរិសុទ្ធនិងនារីមានច្រើនក្លិនមិនត្រឹមតែប៉ុណ្ណោះសម្រាប់ការចង់ទំនាក់ទំនងបោះដុំបោះរាយគឺសូមតេតងមកកាន់លេខទូរស័ព្ទ093 092និង066ដែលមានលេខដូចគ្នាគឺ380 227មានការចែកចាយទូទាំង25ខេត្តក្រុងនៅក្នុងប្រទេសកម្ពុជា